ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខគឺផ្អកចិញ្ច្រាំសាច់ជ្រូកចាប៉ុន្តែនេះខ្ញុំយកទៅឆាទេណាបងប្អូនមិនមែនយកទៅចំហុយទេគឺនេះខ្ញុំយកទៅឆាគ្រឿងផ្សំមានដូចជាផ្អកនេះគឺជាផ្អកណាបងប្អូនចានេះសាច់ជ្រូក3ជាន់នេះខ្ញុំប្រើសាច់ជ្រូក3ជាន់ណាបងប្អូនចាមានស្ករត្នោតខ្ទឹមសខ្ទឹមក្រហមប្រេងឆាចាអំបិលទឹកត្រីប្រេងខ្យងនិងប៊ីចេងចំណែកខាងផ្នែកបន្លែនេះខ្ញុំមានបន្លែប៉ុណ្ណេះមុខណាបងប្អូនចាបើបងប្អូនចង់ថែមបន្លែទៀតតាមការចូលចិត្តចាឥឡូវខ្ញុំចាប់ដើមចិញ្ច្រាំផ្អកប៉ុន្តែមុននឹងចិញ្ច្រាំផ្អកនេះខ្ញុំសូមលាងផ្អកចេញសិនណាផ្អកនេះខ្ញុំសូមលាងទឹកចេញសិនចាឥឡូវយើងចាប់ដើមចិញ្ច្រាំផ្អកនឹងសាច់ជ្រូកសិនតែជ្រូកនេះយើងហាន់ឲ្យអត់តិចទៅដើម្បីងាយស្រួលក្នុងការចិញ្ច្រាំណាបងប្អូនចាចាំឲ្យអត់ចឹងហាន់ឲ្យអត់ចឹងតិចមកដើម្បីយើងច្រាំទៅវាលឿនចាចានេះបងប្អូនឥឡូវសាច់ជ្រូករបស់យើងច្រាំបានបងប្អូនចានេះប៉ុណ្ណឹងបានហើយបងប្អូននេះសាច់ជ្រូកច្រាំយើងហើយអញ្ចឹងយើងចាប់ផ្ដើមច្រាំផ្អកបងប្អូនយើងខ្ញុំសុំកាត់ក្បាលចេញតាមបងប្អូនឥឡូវអស់យើងចាំបានហត់ហើយណាបងប្អូនហត់ហើយចាអត់នេះអស់យើងចាំបានហត់ប៉ុណ្ណឹងណាបងប្អូនចឹងប៉ាត់បានហើយចឹងអូនេះណាចាបានជាងចាំទុកម្លែកបានទីជុំខាងទៅសាច់ជ្រូកយើងច្រាំហើយផ្អកយើងច្រាំហើយឥឡូវចាប់ដើមយើងច្រាំមើលខ្ទឹមមកបងប្អូនច្រាំខ្ទឹមខ្ទឹមសបងប្អូនចាខ្ទឹមសនេះកាត់តាមច្រាំសមកចំណែកខ្ទឹមក្រហមនេះខ្ញុំអត់ច្រាំទេខ្ទឹមក្រហមនេះខ្ញុំហាន់ជាដល់ស្ដើងខ្ទឹមក្រហមបងប្អូននេះខ្ញុំអត់ច្រាំទេខ្ញុំហាន់ជាស្ដើងអញ្ចឹងចាជាប្រទេសស្ដាំៗអញ្ចឹងខ្ទឹមក្រហមហាន់ជាប្រទេសស្ដាំៗអញ្ចឹងមកចាចេញជាសាច់ទៅស្អាតចាឥឡូវយើងចាប់ផ្ដើមពិធីធ្វើទាំងអស់គ្នាយើងចាប់ផ្ដើមពិធីធ្វើទាំងអស់គ្នាបងប្អូនយើងចាប់ផ្ដើមដាក់ប្រេងឆាបងប្អូនមានប្រេងឆាបងប្អូនប្រេងឆាយើងដាក់មើលមកបានហើយឆាមិនមកយើងនេះខ្ទឹមបងប្អូនខ្ទឹមហើយខ្ញុំចាប់ដើមដាក់ខ្ទឹមដើម្បីរលាយខ្ទឹមសខ្ទឹមក្រហមមកឈ្ងុយចាយ៉ាងយើងរំលីវាឈ្ងុយឲ្យឡើងក្រហមតិចសិនមកឥ
ចឹងយើងបានក្រហមហើយខ្ញុំចាប់ដើមដាក់សាច់ជ្រូកច្រើនណាសាច់ជ្រូកដែលយើងច្រាំមិញណាបងប្អូនចាយើងក៏เอาលីងចឹងតក្រហមចាលីងវាឲ្យស្ងួតទឹកឲ្យចូលយើងលីងវាបងប្អូនចាចាប់ដើមលីងទៅឡើងមកឥឡូវយើងจะជ្រូកច្រាំជាមួយជ្រូកច្រាំយើងលីងវាឲ្យបានអញ្ចឹងបងប្អូនដល់យើងចាប់ឡើងមកគ្រឿងចានេះគឺជាស្ករត្នោតបងប្អូនចាមុខហូបនេះយើងធ្វើដោយស្ករត្នោតចាផ្អកយើងធ្វើដែរអញ្ចឹងខ្ញុំសូមប្រើស្ករយើងធ្វើតិចចាបងប្អូនស្ករត្នោតបងប្អូនចាដាក់មកយើងលីងជាមួយសាច់ចានេះទៅបងប្អូនណាបងប្អូនឲ្យឡើងពណ៌ហមមកចានេះឡើងពណ៌ហមហើយចាចឹងយើងចាប់ផ្ដើមចាក់ផ្អកឲ្យយើងបានច្រាំឲ្យចូលណាបងប្អូនចាយើងអោយយើងច្រាំហ្នឹងយើងឆាទៅដល់ជាមួយគ្នាមកbao ở đâyចូលវាបានល្អមកហើយយើងបានថាទៅបោចូលវាបានល្អហើយអញ្ចឹងយើងចាប់បានដាក់គ្រឿងបន្តគ្រឿងបងប្អូនចាឥឡូវនេះយើងបានដាក់ស្ករត្នោតហើយទឹកត្រីនេះខ្ញុំដាក់តែបន្តិចទេព្រោះផ្អកយើងមានជាត្រីដែរណាចាពេលនេះខ្ញុំសូមប្រើកន្លះស្លាបព្រាបាយចាប្រើកន្លះស្លាបព្រាបាយចំណែកប្រេងខ្យងនេះខ្ញុំសូមប្រើមួយស្លាបព្រាបាយណាបងប្អូនចាបន្ទាប់ពីយើងដាក់ប្រេងខ្យងហើយខ្ញុំត្រូវប្រើចេងណាបងប្អូនចាចេងខ្ញុំសូមប្រើតែបន្តិចទេកន្លះស្លាបចាឥឡូវបងប្អូនមកយើងបង់គ្រឿងរួចហើយឥឡូវផ្អកយើងបានមានឆ្អិនល្អហើយចាអញ្ចឹងនេះខ្ញុំសូមហាន់ម្ទេសចាម្ទេសនេះហាន់ចូលបងប្អូនអោយហឹរបន្តិចបន្ងាញ់ចាហើយចាប់តាមហាន់ម្ទេសទៅលើហើយចុងក្រោយនេះយើងដាក់ម្ទេសណាបងប្អូនចានេះគឺម្ទេសបងប្អូនចាដាក់មកយើងត្រឡប់មកវាមកត្រឡប់ពីត្រឡប់មកពីការស្រាច់ពីនោះបងប្អូននេះចានេះផ្អកទៅច្រើនមកជ្រូកតែខ្ញុំយកមកឆាចាហើយខ្ញុំសូមភ្លក់បន្តិចសិនហើយយើងស្ទើរផ្អែមបន្តិចណាបងប្អូនអញ្ចឹងនេះខ្ញុំសូមថែមស្ករបន្តិចណាហើយបងប្អូនចូលចិត្តប្រៃផ្អែមអីបងប្អូនភ្លក់ហើយថែមគ្រឿងដាំអញ្ចឹងណាបងប្អូនចាដល់មកជាការស្រាក់